ចឹងអ្វីដែលជាភាពខុសគ្នារវាង omega 3 និង omega light 3 resol ដែលបងប្អូនយើងមួយចំនួនក៏តែងសួរមកខ្ញុំថាលោកគ្រូ omega 3 និង omega light 3 resol ខុសគ្នាកន្លែងណាចឹងនៅថ្ងៃនេះខ្ញុំដុកទ័រគីមសូមចូលរួមក្នុងការចែករំលែកហើយខ្ញុំឃើញបងប្អូនយើងមួយចំនួនគឺមានការសាទរហើយនឹងទទួលបានផលនៅពេលដែលគាត់បានប្រើហើយនឹងគាត់ផ្លាក់ដូរការប្រើបានន័យថាគាត់ប្រើ omega 3 ពីមុនមកច្រើនហើយតែគាត់អត់សូវទទួលបានផលអញ្ចឹងនៅពេលដែលគាត់ហូប omega light 3 resol នេះឃើញថាអ្វីដែលគាត់បានឆាតមកខ្ញុំគឺនៅក្នុង Telegram របស់ខ្ញុំគឺគាត់បានប្រាប់ខ្ញុំថាតាំងពីខ្ញុំហូប omega light 3 resol នេះមកឃើញថាសុខភាពរបស់គាត់ប្រសើរជាងមុនច្រើនទី1ធ្វើឲ្យការគិតរបស់គាត់មានភាពរហ័សរហួនជាងមុនគាត់អត់សូវមានអារម្មណ៍ថាធុញថប់អត់សូវមានអារម្មណ៍ថាស្មុគស្មាញហើយការគេងរបស់គាត់គឺបានលក់ស្រួលហើយអ្វីដែលជាចំណុចសំខាន់មួយទៀតគឺគាត់ធ្លាប់តែដើរទៅឈឺជង្គង់រយតាមក្បាលជង្គង់ហើយគាត់អង្គុយឬឈរច្រើនទៅរយតាមចង្កេះរបស់គាត់ហើយមានអារម្មណ៍ថាឈឺតាមសាច់ដុំអញ្ចឹងដល់ពេលដែលគាត់ប្រើនេះទៅគាត់ថាហេតុអីបានគាត់លែងមានឈឺជង្គង់គាត់លែងមានការឈឺតាមសាច់ដុំហើយពេលយប់តែគាត់ច្រើនតែម្ដងម្កាលគាត់រវល់ក្រពើចុកតាមសាច់ដុំរបស់គាត់ជាសិកំពុនជើងហើយនឹងក្រោយពីគេឡើងគាត់មានអារម្មណ៍ថាអត់សូវស្រឡះខ្លួនអញ្ចឹងដល់ពេលដែលគាត់ប្រើនេះហើយគាត់មានអារម្មណ៍ថាស្រួលគាត់សួរថាអញ្ចឹងអានេះវាខុសគ្នាមិនរវាង omega light 3 resol ហើយនិង omega 3បាទអញ្ចឹងថ្ងៃនេះខ្ញុំសូមចេញជាវីដេអូដើម្បីចែករំលែកជូនលោកបងអ្នកម្ដាយបងប្អូនដែលមានចម្ងល់ហើយក៏មានបងប្អូនខ្លះគាត់ឆ្ងល់កាត់ហ៊ានសួរមានបងប្អូនខ្លះគាត់ឆ្ងល់គាត់សួរអញ្ចឹងខ្ញុំសប្បាយចិត្តខ្ញុំលើកទឹកចិត្តទាំងសប្បាយចិត្តទាំងលើកទឹកចិត្តអញ្ចឹងលោកឪពុកម្ដាយបងប្អូនដែលមានចម្ងល់កុំបារម្ភថាខ្ញុំដឹងថានៅពេលដែលយើងមានចម្ងល់នៅពេលដែលយើងជួបបញ្ហាសុខភាពពេលខ្លះយើងអត់ដឹងថាយើងទៅប្រឹក្សាជាមួយអ្នកណាទេខ្ញុំប្រើពាក្យមួយថានៅពេលដែលយើងឈឺច្រើនឈឺរយៈពេលយូរឈឺជំងឺរ៉ាំរ៉ៃធ្វើឲ្យយើងល្ងងធ្វើឲ្យយើងការគិតរបស់យើងអត់រហ័សរហួនធ្វើឲ្យការគិតរបស់យើងគឺល្ងឹតល្ងងហើយស្មុគស្មាញអានេះខ្ញុំប្រើតែខ្ញុំធ្លាប់ជួបហើយបងប្អូនយើងមួយចំនួនប្រហែលជាអាចពាក្យហ្នឹងអាចនិយាយស្ដាប់ទៅវាដូចជាអត់សូវព្រោះតែវាជារឿងពិតនៅពេលដែលយើងឈឺច្រើនគឺការគិតរបស់យើងវិញអញ្ចឹងភាពខុសគ្នារវាង omega 3ហើយនិង omega light 3 resol ខុសគ្នាត្រង់ថាទី1គ្រាប់ថ្នាំពុកម៉ែបងប្អូនអាចឆែកមើលទៅលើគ្រាប់ថ្នាំបាទគឺគ្រាប់វាទុនបាទគ្រាប់វាទុនហើយតូចសំខាន់បំផុតអ្វីដែលចំណុចនេះគេហៅតូចហើយខ្លឹមបាទខ្លឹមឈ្ងុយពេលដែលយើងហិតហើយដល់ពេលយើងហូបចូលទៅគឺមានចំណុចពិសេសមួយត្រង់ថាងាយនឹងរលាយក្នុងកាពះរបស់យើងហើយក្លិនរបស់វាគឺមិនធ្វើឲ្យយើងមានការពិបាកទ្រាំក្លិនដែលបងប្អូនមួយចំនួនហូប omega 3តែមានក្លិនឆ្អាបចំណុចខុសគ្នាត្រង់ថា EPA និង DHA ហើយ omega ឥឡូវគឺយើងមានអស់ហើយក្នុងពេលឥឡូវនេះយើងតែខ្ញុំឃើញ omega មួយចំនួនគឺមាន fish oil មាន fish oil ឯង fish oil នេះគឺខ្លាញ់ត្រីគឺសំដៅតែខ្លាញ់ omega 3ហ្នឹងឯងបាទតែក្នុងពេលឥឡូវនេះក្រុមហ៊ុនមួយចំនួនបានធ្វើការអភិវឌ្ឍបានន័យថាមាន omega 3ដែលយើងហៅ omega 3ណាអញ្ចឹងលោកបងអ្នកណាមួយចំនួនស្គាល់តែ omega 3ឯងអញ្ចឹងឥឡូវ omega 3 omega 6 omega 9បានន័យថា omega 3 omega 6និង omega 9ចំណុចពីរទៀតដែលសំខាន់គឺ EPA និង DHA អញ្ចឹង omega light 3 resol នេះគឺមាន omega 3 omega 6 omega 9តែអ្វីចំណុចពិសេសគឺ EPA និង DHA គឺកម្រិតខ្ពស់ EPA 1000 DHA 500ហើយចំណុចសំខាន់មួយទៀតលោកបងអ្នកតែអាចមើលទៅពាក្យខាងក្រោយនេះគឺ resol នេះគឺ resolving អញ្ចឹង resolving នេះមានអត្ថប្រយោជន៍យ៉ាងម៉េច resolving គឺជាប្រេងម្យ៉ាងដែលសំខាន់ជួយសម្រួលឲ្យ EPA និង DHA ដើម្បីទៅសម្រួលទៅដល់ការឈឺចាប់ទៅតាមសន្លាក់ការឈឺចាប់ទៅតាមសាច់ដុំឬគេហៅពាក្យមួយថាទប់ស្កាត់ការរលាកតាមសាច់ដុំអញ្ចឹង resolving នេះគឺជាចំណុចសំខាន់ដែល omega ដទៃទៀតអត់មានបាទអញ្ចឹងត្រឡប់មកវិញ EPA និង DHA វាជួយទៅដល់ខួរក្បាលរបស់យើងបងប្អូនមួយចំនួនដែលច្រើនតែមានការភ្លេចភ្លាំងខួរក្បាលរបស់យើងមានអារម្មណ៍ថាស្ពឹកស្ពន់ជាងមុនការគិតអត់សូវរហ័សរហួនការដំណេករបស់យើងអត់សូវបានដេកស្ងប់ហើយងើបពីដេកមកមានអារម្មណ៍ទុកព្រួយច្រើនជាងហើយបន្ថយការប៉ះពាល់នៅរយៈពេលយូរដែលអាចធ្វើឲ្យយើងមានជំងឺភ្លេចភ្លាំងឬក៏ជំងឺ Alzheimer ជួយទៅលើសរសៃឈាមបេះដូងជួយទៅលើសរសៃឈាមថ្លើមជួយទៅលើបញ្ហាដែលយើងមានបញ្ហាជំងឺសាឡាក់ហើយល្អបំផុតអ្នកដែលមានសុខភាពរ៉ាំរ៉ៃឬក៏អ្នកដែលកំពុងតែមានជំងឺលើឈាមតនោប៉ែនឬក៏ឈឺសាឡាក់រ៉ាំរ៉ៃល្អបំផុតដោយសារតែ EPA និង DHA និង resolving វាទៅជួយធ្វើឲ្យសាឡាក់របស់យើងធ្វើឲ្យការឈឺចាប់របស់យើងបន្ថយការឈឺចាប់ហើយនឹងការពារយើងបានន័យថាញ៉ាំការពារផងនិងព្យាបាលផងអញ្ចឹងបើសិនជាយើងមានបញ្ហាឈឺចាប់រួចទៅហើយបងប្អូនមួយចំនួនតែងសួរខ្ញុំថាលោកគ្រូខ្ញុំមានបញ្ហាបេះដូងខ្ញុំមានបញ្ហាជំងឺទឹកនោមផ្អែមខ្ញុំមានបញ្ហាជំងឺសាឡាក់រ៉ាំរ៉ៃខ្ញុំមានសុខភាពទ្រុឌទ្រោមអាយុខ្ញុំច្រើនខ្ញុំប្រើបានអត់ប្រើបានគ្រប់វ័យប្រើបានគ្រប់វ័យប្រើបានគ្រប់អាយុស្ត្រីមានប្តីពោះគឺចាំបាច់ត្រូវការប្រើដោយសារតែ DHA វាមិនត្រឹមតែជួយសុខភាពម្ដាយទេវាជួយដល់សុខភាពកូនជាពិសេសគឺប្រព័ន្ធខួរក្បាលរបស់គាត់
ខ្ញុំលឺទៅគាត់ចាប់តាមអារម្មណ៍ល្អហើយអញ្ចឹងគាត់ប្រើដើម្បីកាត់បន្ថយការចាញ់របស់គាត់សំខាន់ជាងគេជួយទៅដល់សុខភាពនិងការលូតលាស់របស់កូននៅក្នុងផ្ទៃរបស់គាត់ហើយក្មេងដែលញ៉ាំអូមេហ្គា3មួយដែរដែលគាត់ញ៉ាំអូមេហ្គា3គឺក្មេងមានសុខភាពល្អអញ្ចឹងបានន័យថាក្មេងក៏ញ៉ាំបានមនុស្សពេញវ័យក៏ញ៉ាំបានអ្នកដែលមានបញ្ហាសុខភាពដូចតែហើយក៏ហូបបានហើយមនុស្សស្ត្រីមានទេពពោះក៏ហូបបានអញ្ចឹងហេតុអីបានខ្ញុំលើកចំណុចមកនិយាយតែបងប្អូនមួយចំនួនគាត់បានឆ្លើយតបមកខ្ញុំវិញហើយគាត់បានអូអរគុណលោកគ្រូមែនតើនៅពេលដែលលោកគ្រូប្រាប់ខ្ញុំមកទើបខ្ញុំចេះដឹងពីការជ្រើសរើសអូមេហ្គា3យកមកប្រើអញ្ចឹងកន្លែងនេះមួយគឺខ្ញុំសប្បាយចិត្តដោយសារអីខ្ញុំចង់ឲ្យពុកម៉ែបងប្អូនមានចំណេះមានរបៀបនៃការជ្រើសរើសវីតាមីនឬក៏ផលិតផលណាមួយយកមកប្រើឬក៏ថ្នាំប្រភេទណាយកមកប្រើដើម្បីសុខភាពយើងល្អសុខភាពរបស់យើងចាំបាច់ត្រូវការវីតាមីនដើម្បីជួយមិនអាចប្រើតាមបែបធម្មជាតិគ្រាន់តែញ៉ាំបាយញ៉ាំស្លហើយញ៉ាំទឹកហើយគេងងើបពីគេងឡើងញ៉ាំបាយញ៉ាំស្លញ៉ាំទឹកហើយងើបពីគេងទៅវិញហើយយើងគិតថាធ្វើបែបហ្នឹងដើម្បីឲ្យសុខភាពល្អអត់ទេរាងកាយរបស់យើងត្រូវការវីតាមីនត្រូវការសារជាតិចិញ្ចឹមត្រូវការពួក fiber បើយើងចង់ទៅត្រូវការមើលការថែទាំអញ្ចឹងយើងរាល់ថ្ងៃយើងខ្វះដោយសារតែយើងខ្វះវីតាមីន EPA យើងខ្វះវីតាមីន DHA ហើយអ្វីចំណុចសំខាន់គឺ Resolvin នេះដែលជួយទៅដល់សាឡារបស់យើងអញ្ចឹងហើយនៅពេលដែលយើងអាយុច្រើនតិចទៅយើងមានបញ្ហាលើសារជាតិអាស៊ីតយើងមានបញ្ហាលើខ្លាញ់យើងមានបញ្ហាឈឺបេះដូងយើងមានបញ្ហាទឹកនោមផ្អែមយើងមានបញ្ហាសុខភាពខួរក្បាលរបស់យើងចុះខ្សោយភ្នែករបស់យើងស្វាំងឬក៏យើងមានបញ្ហាសុខភាពភ្នែកហើយអ្វីដែលសំខាន់ជាងគេគឺសាឡារបស់ឆ្អឹងរបស់យើងស្ងួតធ្វើឲ្យយើងមានការឈឺចុកចាប់អញ្ចឹងវាសំខាន់វាធ្វើឲ្យសុខភាពរបស់យើងទ្រុឌទ្រោមអញ្ចឹងយើងធ្វើយ៉ាងម៉េចដើម្បីរកវីតាមីនល្អៗដើម្បីមកជួយរាងកាយរបស់យើងដែលយើងតែនិយាយថាអូហេតុអីមកជួយពួកបរទេសបានសំទោសហេតុអីបានជនជាតិបរទេសគាត់អាយុច្រើន60 70 80តែមើលទៅគាត់នៅមានកម្លាំងគាត់អាចដើរពីប្រទេសគាត់ឆ្លងដល់ប្រទេសយើងបានតែសម្រាប់ប្រជាជនយើងវិញអាយុ50ថា50ជាងចាស់ឬក៏60ចាស់ចាប់ដើមទ្រុឌទ្រោមអ្នកខ្លះគាត់តែចេញតែពីផ្ទះទៅវត្តណាបាទទៅវត្តពេលថ្ងៃបឹងថ្ងៃទៀនពេលខ្លះត្រឡប់មកវិញគឺទ្រោមខ្លួនទៅណាឆ្ងាយអត់បានទេអញ្ចឹងហើយបានយើងប្រើមើលពាក្យថាពេលចាស់ទៅអត់ទៅណានៅមើលចៃពេលចាស់ទៅនៅមើលកូនកុំប្រើពាក្យហ្នឹងព្រោះគុណភាពជីវិតរបស់យើងពេលដែលយើងចាស់យើងមានបទពិសោធន៍ច្រើនណាស់យើងចាស់យើងត្រូវយកបទពិសោធន៍នោះទៅចែករំលែកដល់កូនចែករំលែកដល់ក្មួយចែករំលែកដល់ចៅរបស់យើងនិងចែករំលែកដល់ក្មេងជំនាន់ក្រោយអញ្ចឹងយើងកុំយកបទពិសោធន៍របស់យើងយកទៅកប់ចោលយើងត្រូវយកអ្វីដែលយើងមានដើម្បីទៅចែករំលែកជូនដល់ក្មេងជំនាន់ក្រោយយើងឃើញបងប្អូនយើងមួយចំនួនលោកពូលោកមីងមួយចំនួនអាយុ50គាត់មានបទពិសោធន៍គាត់មានចំណេះគាត់មានជំនាញតែដោយសារសុខភាពខួរក្បាលគាត់ខ្សោយអញ្ចឹងធ្វើឲ្យកម្លាំងរបស់គាត់ធ្វើឲ្យការតាំងចិត្តរបស់គាត់ធ្វើឲ្យការចែករំលែករបស់គាត់ហ្នឹងអាកំសួននៃឥទ្ធិពលរបស់គាត់ហ្នឹងទៅការថយចុះអញ្ចឹងហើយយើងស្ដាយមែនទែនធនធានមនុស្សបទពិសោធន៍តែគាត់គួរតែធ្វើបានន័យថាពេលយើងចាស់យើងត្រូវចែករំលែកដល់ការងារសង្គមណាត្រូវយើងជួយទៅដល់សង្គមអញ្ចឹងហើយបានខ្ញុំចង់ថាអូមេហ្គា3នេះគឺសំខាន់មែនទែនយើងប្រើពីឥឡូវទៅដើម្បីឲ្យរាងកាយរបស់យើងកាន់តែប្រសើរអញ្ចឹងពីខ្ញុំទៅវិញមួយទៀតរបៀបនៃការប្រើបានន័យថាយើងប្រើពីគ្រាប់បើយើងប្រើពេលព្រឹកក៏បានថ្ងៃត្រង់ក៏បានប្រើពេលល្ងាចមុនគេក៏បានដែរតាមសំខាន់làយើងចង់បានបើសិនតែយើងប្រើពេលព្រឹកយើងជួយដល់ខួរក្បាលជួយដល់សាច់ដុំបើយើងប្រើពេលល្ងាចមុនពេលចូលគេយើងជួយដល់ការគេឲ្យយើងបានស្ងប់ហើយកុំប្រើនៅពេលពោះទៅទេហើយល្អបំផុតគឺយើងប្រើនៅក្រៅបាយរយៈពេលកន្លះម៉ោងទៅ1ម៉ោងគឺល្អមែនទែនដោយសារវាទៅជួយសម្រួលឲ្យការរំលាយអាហារជួយសម្រួលកាពះយើងបានល្អទៀតអញ្ចឹងពីខ្ញុំទៅវិញបាទ Omega Life 3 Resolve គឺខុសគ្នាពី Omega 3បាទអញ្ចឹងសង្ឃឹមថាលោកពងអ្នកដែរកាន់តែមានចំណេះដឹងកាន់តែមានជំនាញក្នុងការជ្រើសរើសវីតាមីនហើយនិងផលិតផលដើម្បីមកថែទាំសុខភាពអញ្ចឹងសុខភាពល្អគឺ Omega Life 3 Resolve សុខភាពខួរក្បាលកាន់តែប្រសើរគឺចាប់ផ្ដើមថែទាំពីឥឡូវជូនពរលោកពងអ្នកដែរទទួលបានសុខភាពល្អទទួលបានអាយុវែង100ឆ្នាំរបស់អ្នកបាទ